បងវីដេអូនេះគឺធ្វើឡើងដើម្បីបកស្រាយនូវចម្ងល់របស់សិស្សយើងទាក់ទងជាមួយនឹងមុំម៉ង់ហើយគេមុំម៉ង់បើសិនជាមុំម៉ង់នៅត្រង់ចំណុច B មានន័យថាមុំម៉ង់ដែលមានអំពើទៅលើចំណុច B ហ្នឹងគឺជាផលនៃកម្លាំងផលនៃកម្លាំងដែលយើងបានបញ្ចេញពេលនេះមកគឺជាផលនៃកម្លាំងគុណជាមួយនឹងប្រវែងដៃខ្នោះនេះអាប្រវែងនៃខ្នោះដែលយើងត្រូវនិយាយគ្នាតែគឺជាប្រវែងនៃខ្នោះដើម្បីយើងដឹងថាអីជាប្រវែងនៃខ្នោះយើងត្រូវដឹងអំពីទី1គឺជាអង្វលគឺជាចំណុចអង្វលរបស់វាតើកម្លាំងរបស់យើងនេះវាផលនៃកម្លាំងអង្វលរបស់យើងពេលនេះវាទៅលើវល់ជំនាញចំណុចណាថាណាវល់ជំនាញចំណុចណាណាណាដែលវល់អត់មានចំណុចវល់ជំនាញមិញដើម្បីយើងកង់យើងធាក់អញ្ចឹងណាដល់ពេលដែលវាវល់គឺវាវល់នេះអាកម្លាំងដល់ពេលដែលវល់នេះឃើញអានេះគឺទីប្រជុំងួនមកទីប្រជុំងួនយើងនៅថានេះហើយដល់ពេលនេះគឺចំណុចរង្វល់ដែលកលយើងចាប់ជាមួយផ្ទៃដីជាងវាវល់ជាមួយចំណុចហ្នឹងដូចគ្នាដែរនៅពេលដែលយើងប្រវល់ឧមាថាយើងប្រវល់កូនសោហើយយើងប្រវល់កូនសោកូនសោរបស់យើងនៅនេះបាទកម្លាំងរបស់យើងនៅនេះទេកម្លាំងរបស់យើងជាសកតទាញនៅឡៃនេះណាសកតទាញចេះចូលតែកម្លាំងដែលយើងបញ្ចេញទៅអេសរបស់យើងបញ្ចេញទៅនេះណាធ្វើឲ្យកន្លែងណាវល់មិនធ្វើកន្លែងចំណុចកន្លែងនេះវល់ណាមិនធ្វើចំណុចកន្លែងនឹងវល់ទេបាទមិនមែនទេធ្វើឲ្យចំណុចនេះនេះធ្វើឲ្យកន្លែងសោនេះវាវល់នឹងធ្វើឲ្យវិសរបស់យើងនឹងវាវល់អញ្ចឹងអាចំណុចវល់គឺទៅត្រង់កន្លែងនេះឃើញទេដូចគ្នាយ៉ាងណែកម្លាំងពេរបស់យើងតើវាធ្វើឲ្យចំណុចណាវល់បាទវាមានអំពើទៅលើចំណុចណាបើសិនយើងចង់នឹងតែមុំម៉ងដែលមានអំពើទៅលើចំណុច B អានេះពេរគុណជាមួយវាយនៃខ្នោះរបស់យើងពី C មក B ហាមិនដឹងណានឹងវាយនៃខ្នោះអានិយាយទៅដឹងយំនៃប្រវែងនៃខ្នោះស្អីគេសិនបាទប្រវែងនៃខ្នោះគឺជាចម្ងាយនៃចំណុចចាប់ណាចេញពីចំណុចចាប់នៃកម្លាំងនៃកន្លែងនេះគឺចំណុចចាប់របស់កម្លាំងយើងទាញពីកន្លែងហ្នឹងណាគឺជាចម្ងាយពីចំណុចចាប់នៃកម្លាំងមកខ្សែសកម្មឬក៏មកចំណុចវិលនិយាយខ្សែសកម្មនេះអស់ទៅដឹងឯងខ្សែសកម្មគឺវាត្រូវតែកែងជាមួយនឹងចំណុចវិលហ្នឹងបាទអញ្ចឹងពីចំណុចហ្នឹងមកកែងជាមួយនឹងខ្សែសកម្មខ្សែសកម្មហ្នឹងនេះខ្សែកែងជាមួយនឹងប្រវែងនៃខ្នោះហ្នឹងខ្សែសកម្មនិយាយចម្ងាយដោយសារតែកម្លាំងពេរបស់វាវាកែងដោយសារតែកម្លាំងពេររបស់យើងវាកែងជាមួយនឹងប្រវែងនៃខ្នោះរួចហើយវាកែងប្រវែងនៃខ្នោះទៅហើយអញ្ចឹងយើងចង់បានមុំម៉ងគឺយើងយកពេរគុណជាមួយនឹងប្រវែងហ្នឹងតែម្ដងពីប្រវែងនេះគឺជាប្រវែងនៃខ្នោះតែម្ដង1.6 អញ្ចឹងបេសិកគឺជាប្រវែងនៃខ្នោះជាងបាន30គុណជាមួយនឹង1.6បាទស្មើជាមួយនឹង48ញូតនម៉ែត្រហើយដល់បានខ្ញុំសេ38ញូតនម៉ែត្រព្រោះគេសេក្នុងនេះអញ្ចឹងអាកន្លែងគីឡូញូតននេះខ្ញុំអត់រាប់ទេយើងរាប់ថា30ញូតនណា30ញូតនហើយពាក្យ perpendicular ក៏ជាកន្លឹះដែរសម្រាប់ភាសាអង់គ្លេសគឺជាមានន័យថាវាកែងជាងកណ្ដាលកែងហ្នឹងគឺសំខាន់ណាណាសម្រាប់ប្រមូលមកគឺយើងត្រូវដឹងថាវាកែងអូខេវាកែងអូខេឥឡូវយើងមកមើលបន្តទៀតបាទយើងមកមើលបន្តទៀតគេអាចចង់ឲ្យយើងមិនគ្រាន់តែរកមូលមកទៅត្រង់ចំណុច B ទេក៏គេចង់ឲ្យយើងរកមូលមកទៅត្រង់ចំណុច A ដែរបាទសិនជាយើងចង់រកមូលមកទៅត្រង់ចំណុច A អ្នកនរគេត្រូវដឹងថាតើប្រវែងនៃខ្នោះរបស់យើងនេះមកចឹងគឺវាកែងមិនប៉ុណ្ណាហ្នឹងមិនដៃខ្នោះណាប្រវែងនៃខ្នោះរបស់យើងហ្នឹងគឺជាចម្ងាយពីចំណុចចាប់នៃកម្លាំងតាមដៃខ្នោះហ្នឹងមកកែងមួយនឹងខ្សែសកម្ម
40កាំ40កាំគឺត្រូវកែងតែកាន់តែកែងតែអត់គេគូចេះមិនកែងណាគូចេះមកអត់កែងគ្នាកន្លែងគឺវាអត់កែងគ្នាគេអាចដៃខ្នោះហ្នឹងអានេះវាអត់កែងគ្នាអត់ទេអត់យកឯងយកខ្សែនោះតែកែងមកហ្នឹងហើយកាត់តាមអង្វិលនេះអានោះខ្សែ40កាំទៅណា40កាំចឹងអ្នកនរគ្នាត្រូវធ្វើមិនមូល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 តើឃើញស្គាល់40កាំតែគេណាតើស្គាល់40កាំមិនគេ40កាំមិនគេគឺចប់ហើយអត់មានអត់មានបញ្ហាសម្រាប់មើលម៉ងទៀតទេណាអញ្ចឹងមានន័យថាកម្លាំងពេគុណជាមួយនឹងពី B មកដល់ខ្ញុំថាឡើងគឺ O ចឹងណា2 2 2 C មក O អូខេពី C មក O អញ្ចឹងដោយចម្ងាយពី C មក O ហ្នឹងគឺស្មើជាមួយនឹងC B បូកជាមួយនឹង B BO អូខេអញ្ចឹងខ្ញុំនឹងគូសត្រីកោណកាយមួយអ្នកនរគ្នាដឹងថា BO យើងរកតាមណា BO យើងរកតាមណាអញ្ចឹងមកដល់នេះគឺមុំ90ចេះណាមុំ90ចេះបាទអញ្ចឹងសិនជាខ្ញុំមាន B O នៃមុំកែងបាទនេះ A យើងខ្ញុំចាប់ទាញមកក្រៅឲ្យស្រួលមើលយើងមានចម្ងាយនេះគឺ 1.6 ជា hypotenuse ទៅឯងអានេះគឺជាជ្រុងឈរនៃមុំ45ដឺក្រេបាទនេះ45នេះក៏45ដែរអានេះក៏45ដែរណាវាមុំឆ្លាស់គ្នាទេបាទណាបាទអាយ45អាយ45ដូចគ្នាទេអូខេឥឡូវនឹង45ដូចគ្នាយើងមើលចានេះគឺជាជ្រុងឈោមរបស់មុំ45ដូចគ្នាហ្នឹងអញ្ចឹងតាមទិសបត់តាមទិសបត់ដូចគេតោះពីតកអ្នកនរខ្ញុំបាច់សេណាជាពិសេសអ្នកនៅបរទេសហ្នឹងបត់ពីតកមិនតោះពីតកគឺយើងបានអឺពីតកព្រះតាមយុណីសនីបាទសិននេះណានៃមុំ45ដឺក្រេស្មើអីស្មើជាមួយនឹងជ្រុងឈោម OB លើទៅ AB ណាអញ្ចឹងហើយបានជាទូទៅនៅស្រុកគេគេឲ្យថា OB ជាជ្រុងឈោមនៃមុំ45ដឺក្រេហើយយើងស្គាល់អ៊ីប៉ូតនេះគេសេចេះហ្មងណា OB ស្មើជាមួយនឹងអ៊ីប៉ូតនេះបាទ 1.6 ឬក៏ AB ហ្នឹងបាទគុណជាមួយនឹង45ដឺក្រេនឹងស៊ីន45ដឺក្រេតែម្ដងអានេះអាស៊ីន45ដឺក្រេមកចាស៊ីន45ដឺក្រេគឺស្មើ1ឬ2ឬ2ណា2ឬ2អញ្ចឹងខ្នាតវាស្មើ8ឬ2គេចំណែកអញ្ចឹងនាំមកឲ្យ CO របស់យើងគឺស្មើបាន CO របស់យើងអញ្ចឹងនាំមក CO របស់យើងគឺស្មើជាមួយនឹង CB CB គឺ 1.6 បូកជាមួយនឹង8ឬ2បាទចឹងគឺជាប្របាយរបស់ CO អ្នកនរគ្នាគណនីហ្នឹងគេឲ្យគណនីបាទបបតេគេអត់នេះតែគេមានការចូលយើងចុចទេបាទអញ្ចឹងនាំឲ្យ MR របស់យើងគឺស្មើជាមួយនឹង P របស់យើងគឺ30គុណជាមួយនឹង 1.6 បូកជាមួយ8ឬ2បាទឃើញប្រហែលជា 81.9 ញូតនម៉ែត្រហ្នឹងឯងអូខេយើងសឡប់មកវិញសង្ខេបមកវិញអ្វីយើងត្រូវចេះគឺទី1គឺត្រូវស្គាល់ខ្សែសកម្មស្អីគេខ្សែសកម្មនេះខ្សែសកម្មរបស់យើងណាគឺកាយមួយហ្នឹងដៃខ្នោះអូខេកាយមួយដៃខ្នោះហើយកាយមួយដៃខ្នោះគឺជាចម្ងាយពីចំណុចចាប់នៃកម្លាំងតាមដៃខ្នោះហ្នឹងមកកាយជាមួយនឹងខ្សែខ្សែសកម្មហ្នឹងគឺជាប្រវែងដៃខ្នោះអូខេចឹងអ្នកនរគ្នាទៅស្គាល់គឺប្រវែងដៃខ្នោះហើយតាក់ទងជាមួយនឹងសញ្ញាកន្លែងនេះតាក់ទងជាមួយសញ្ញាកន្លែងនេះគឺមានន័យថាគេយកអាសញ្ញាហ្នឹងគឺជាទិសដៅវិជ្ជមានពីព្រោះអីគេប្រាប់ចម្លើយយើង48ញូតនម៉ែត្រ 81.9 ញូតនម៉ែត្រទិសដៅនឹងគឺជាទិសដៅវិជ្ជមានដែលមុំម៉ងវាមិនចេញមកតាមទិសដៅហ្នឹងណា
បាទចេញតាមទិសដៅហ្នឹងអូខេដល់ប៉ុណ្្នឹងទេមុំហ្នឹងបាទអរគុណ